រៀនឈ្នះចិត្តមនុស្សមុននឹងចង់ឈ្នះចិត្តអ្នកដទៃដំបូងអ្នកត្រូវយកឈ្នះលើខ្លួនឯងសិនគ្រប់គ្រងខ្លួនឯងឲ្យបានល្អសិនបើគេជាមនុស្សឆេវឆាវអ្នកមិនត្រូវឆេវឆាវដាក់គេវិញទេកុំនិយាយទាំងកំហឹងកុំនិយាយប្រជែងយកតែឈ្នះរៀនធ្វើចិត្តឲ្យត្រជាក់ហើយសឹមនិយាយនិយាយឲ្យល្មមប្រមាណនិយាយឲ្យត្រូវពេលហើយនិយាយដោយពាក្យពិរោះពិសាផងបើគេជាមនុស្សកំណាញ់ទម្លាប់ឲ្យគេញយញយឲ្យនេះឲ្យនោះតាមសមត្ថភាពដែលអ្នកមានបង្ហាញពីការស្រឡាញ់រាប់អានរបស់អ្នកចំពោះគេយូរយូរទៅបុគ្គលនោះនឹងអៀនខ្លួនហើយរៀនចែករំលែកមកដល់អ្នកវិញមិនខានបើគេជាមនុស្សអាក្រក់អ្នកមិនអាចយកទង្វើអាក្រក់ទៅយកឈ្នះគេវិញបានឡើយបញ្ហានឹងមិនបញ្ចប់ឡើយឧបមាដូចជាបាចលាមកដាក់គ្នាដូច្នោះឯងសេចក្តីល្អគុណធម៌ភាពអត់ធ្មត់សតិបញ្ញាស្មារតីទើបអាចយកឈ្នះអំពើអាក្រក់បានបើអ្នកមិនអាចគ្រប់គ្រងខ្លួនឯងបានទេអ្នកនឹងមិនអាចគ្រប់គ្រងអ្នកដទៃបានល្អឡើយទីខ្លឹមសារគួរយល់ដឹងខ្លីៗនឹងលើកយកគុណធម៌មួយគឺការអត់ធន់យកមកវិភាសារឿងរ៉ាវក្នុងជីវិតនេះមានច្រើនណាស់រឿងដែលគួរពេញដែលពេញចិត្តហ្នឹងក៏មានមិនពេញចិត្តហ្នឹងមិនក៏មានហើយជាធម្មជាតិនៃជីវិតរបស់មនុស្សម្នាក់ម្នាក់ហ្នឹងមិនអាចជៀសផុតពីរឿងដែលមិនគួរពេញចិត្តរឿងដែលមិនល្អបានទេគេនិយាយដើមគេចាក់ចុចគេរករឿងឬក៏ថាខាតលៀបខាតយោះអីទាំងអស់ហ្នឹងអញ្ចឹងដើម្បីឲ្យជីវិតហ្នឹងបានសុខហ្នឹងយើងមិនអាចបដែតបដោយឲ្យចិត្តរបស់យើងហ្នឹងលងទទួលយកតែរបស់ល្អហើយទាត់ចោលអ្វីដែលមិនល្អទេវាជារឿងមិនអាចទៅរួចទេសូម្បីតែព្រះអាទិត្យព្រះច័ន្ទក៏នៅមានគេទេដៀលបានអ្នកស្រែហាលស្រូវគេថាព្រះអាទិត្យរះថ្ងៃរះល្អណាស់អ្នកភ្នំពេញគេថាថ្ងៃក្តៅសឹងបែកក្បាលអញ្ចឹងក្នុងជីវិតហ្នឹងត្រូវមានគុណធម៌មួយគឺសេចក្តីអត់ធន់ចំពោះពាក្យពេចន៍របស់អ្នកដទៃហ្នឹងគេនិយាយឌឺដងលើខ្សែលើយើងតិចតួចយ៉ាងណារឿងណាដែលយើងអាចបំភ្លេចចោលបានយើងអាចបំភ្លេចទៅហើយបើយើងចង់ឈ្នះកុំយកកំហឹងទៅឈ្នះបុគ្គលនឹងអីត្រូវយកភាពអត់ធន់ខន្តីមេត្តានៅក្នុងចិត្តពីព្រោះបើគេខ្លាំងគេខឹងគេមួម៉ៅគេដុតឆេះភ្លើងម្ដុំហើយយើងយកភ្លើងយកសាំងទៅចាក់ជាមួយបុគ្គលនឹងទៀតនាំឲ្យភ្លើងនឹងកាន់តែធំមិនអាចដោះស្រាយបញ្ហាបានទេរឿងសំខាន់ណាស់ដែលយើងត្រូវចេះខន្តីអត់ធន់ហើយជាពិសេសក្នុងឋានៈជាអ្នកដឹកនាំគ្រួសារក្តីស្ថាប័នណាក្តីគឺថាភាពខន្តីអត់ធន់នេះជារឿងខានមិនបានទេបើមិនសម្បូរដោយភាពខន្តីអត់ធន់នឹងទេធ្វើឲ្យសម្ដីវាចាឬក៏កាយវិការឬក៏ការសម្រេចចិត្តនឹងមានគ្រោះថ្នាក់គ្រោះថ្នាក់សម្រាប់ខ្លួនឯងនិងគ្រោះថ្នាក់សម្រាប់អ្នកនៅក្រោមបង្គាប់នឹងអញ្ចឹងបានជានៅក្នុងការសាងខ្លួនឲ្យបានត្រាស់ជាពុទ្ធនឹងព្រះអង្គក៏ មានបារមីមួយគឺខន្តីបារមីហើយនៅក្នុងទសពុទ្ធរាជធម៌ហ្នឹងក៏ត្រូវមានអវិហិង្សាមានខន្តីមានការមិនចងកំហឹងទុកនឹងឯងហើយរឿងនេះមិនអាចធ្វើមួយថ្ងៃបានទេរឿងខន្តីអត់ធន់នេះត្រូវការព្យាយាមសង្កត់ចិត្តរលឹករឿយរឿយទៅតាមដានចិត្តខ្លួនឯងហ្នឹងកុំឲ្យវាលងនៅក្នុងអំណាចនៃកំហឹងឆេវឆាវជួនកាលវាអាចសម្រេចកិច្ចការបានខ្លះដែរប៉ុន្តែលទ្ធផលមិនសូវជាបានល្អហើយច្រើនតែមានភាពវិបដិសារីក្តៅក្រហាយស្ដីបន្ទោសខ្លួនឯងអញ្ចឹងវាជារឿងកិច្ចការងាររបស់យើងផ្ទាល់ខ្លួនជាការទទួលខុសត្រូវរបស់បុគ្គលម្នាក់ម្នាក់ក្នុងការរៀនអប់រំទទួលរឿងល្អរឿងមិនល្អដែលកើតឡើងក្នុងជីវិតហ្នឹងពេលខ្លះរឿងខ្លះហើយយើងអាចបំភ្លេចចោលក៏សឹងតែបានដែរឧបមាវាដូចជាថាសម្រាមបើវានៅក្នុងផ្ទះសម្បែងយើងបោះចេញទៅហើយយ៉ាងណារឿងនៅក្នុងជីវិតហ្នឹងក៏អញ្ចឹងដែររឿងណាអាក្រក់ពិបាកគិតទៅស្មុគស្មាញពាក្យគេឌឺដងធ្វើឲ្យយើងឈឺចាប់យើងអាចបំភ្លេចចោលខ្លះទៅពីព្រោះវានាំតែកើតក្តីក្តៅក្រហាយដល់យើងឯងត្រូវតែឆ្លាតវាងវៃបញ្ញាសន្សំនៅក្នុងចិត្តឲ្យបានរឿយៗទើបជីវិតហ្នឹងវាបរិបូរណ៍ដោយសេចក្តីសុខហើយអ្នកដែលច្រើនដោយខន្តីអត់ធន់គឺជាមនុស្សដែលមាននៅគុណធម៌ដ៏ខ្ពង់ខ្ពស់ហើយជាទីស្រឡាញ់ជាទីពេញចិត្តនៃមនុស្សទេវតាអ្នកនៅជុំវិញគ្រូខ្លួនក្រមបង្កប់ឯទាំងអស់គឺថាស្រឡាញ់ចូលចិត្តណាស់ដោយសារបុគ្គលហ្នឹងជាមនុស្សបរិបូរណ៍ដោយភាពត្រជាក់ត្រជុំនៅក្នុងចិត្តហើយផ្សាយភាពត្រជាក់ត្រជុំហ្នឹងដល់អ្នកដទៃនៅជុំវិញខ្លួនយើងទៀតអញ្ចឹងជារឿងមួយដែលយើងត្រូវសាងសង់ក្នុងជីវិតហ្នឹងឲ្យបានកាន់តែច្រើនកាន់តែល្អមែនបានន័យថាយើងឲ្យគេជិះជាន់រហូតមិនតស៊ូទេយើងតស៊ូព្យាយាមតវ៉ាប៉ុន្តែឲ្យតស៊ូព្យាយាមតវ៉ាក្នុងនៃមិនមានការខឹងក្រោតតបទៅវិញទេអញ្ចឹងសូមញាតិញោមករុណាទាំងអស់បានប្រកបដោយសេចក្តីសុខចម្រើនចម្រើនដោយខន្តីសូមអនុមោទនាសមាភិបលើកប្រធានបទមួយនិយាយពីរឿងវិធីកម្ចាត់សេចក្តីចំណែនជាធម្មជាតិមនុស្សលោកនឹងតែងតែមានសេចក្តីចំណែនហ្នឹងតិចឬច្រើនតាមកម្រិតការអប់រំចិត្តផ្សេងផ្សេងគ្នាភ្លើងចំណែនហ្នឹងវាអាចនាំឲ្យគ្រោះថ្នាក់និយាយដើមគ្នាចាក់ចុចគ្នាដើមមុខដើមមាត់គ្នាមិនសប្បាយចិត្តនឹងគ្នាអញ្ចឹងតែអញ្ចឹងវាជាភ្លើងមួយដុតខ្លួនឯងឲ្យក្តៅហើយរាលដាលដល់អ្នកដទៃជុំវិញខ្លួនទៀតឃើញគេល្អជាងបានឃើញមេសរសើរជាងបានឃើញគេឡើងប្រាក់ខែអីមិនបានទេគឺថាឈួលមកពីក្នុងហ្នឹងមិនសប្បាយចិត្តជាមួយនឹងគេបានពុំពោះទេអញ្ចឹងបានពុទ្ធលោកឲ្យយើងរៀនអប់រំកាត់បន្ថយពីព្រោះហ្នឹងវាជាមេរោគធ្វើឲ្យយើងក្តៅក្រហាយហើយមេរោគហ្នឹងមិនមែនតែក្តៅក្រហាយចិត្តទេវាអាចនាំឲ្យឆ្លោះគ្នានៅកន្លែងធ្វើការងារការងារមិនទៅមុខទៅទៀតផ្ទុយពីចំណែនលោកមានថ្នាំមួយព្យាបាលគឺមុទិតាប្រែមកវិញថារៀនត្រេកអររីករាយនៅពេលដែលគេបានប្រសើរខ្ពង់ខ្ពស់ជាងយើងគេរកស៊ីបានគេឡើងបុណ្យឡើងស័ក្តិគេមេស្រឡាញ់គេចូលមេស្រឡាញ់ចូលចិត្តមានគេរាប់អានច្រើនអញ្ចឹងតើយើងទម្លាប់ឃើញគេល្អអញ្ចឹងសប្បាយចិត្តជាមួយគេមិនមែនត្រឹមតែសប្បាយចិត្តជាមួយគេសរសើរគេលើកទឹកចិត្តគេបើគេរៀនបកែថាអូអបអរសាទរឆ្លាតណាស់បកែណាស់បើគេរកស៊ីមានយើងទៅអបអរសាទរទៅបើគេឡើងប្រាក់ខែព្រោះយើងចំណែនទៅក៏យើងមិនបានលទ្ធផលអីមកវិញដដែលយើងបានតែខូចចិត្តហើយចាប់ផ្ដើមរកកំហុសរកចំណុចខ្សោយរបស់គេមកនិយាយបង្អាប់បង្ខូចកិត្តិយសគេវិញហើយវាជារឿងគ្រោះថ្នាក់មួយគឺថាយើងបំផ្លាញសេចក្តីសុខខ្លួនឯងហើយធ្វើឲ្យ environment បរិស្ថានកន្លែងធ្វើការកន្លែងរស់នៅហ្នឹងអត់បានសេចក្តីសុខទេពីព្រោះមនុស្សហ្នឹងមិនបានចិត្តស្និទ្ធមិនបានរាប់អានដោយស្មោះសរពីគ្នាទៅវិញទៅមកហើយពុទ្ធក៏សម្ដែងដែររឿងចំណែននេះជាមូលហេតុមួយនាំឲ្យមានចំនួននៅកន្លែងណាក៏ដោយ ហើយវាមូលហេតុដែលនាំឲ្យចំណែនមួយគឺថាកំណាញ់ខ្លាចគេបានច្រើនជាងខ្លួនសំបីតាគេស្អាតជាងខ្លួនមានគេសរសើរហ្នឹងក៏ចំណែនដែរសំបីតាមានអ្នកដតីរាប់អានអ្នកនឹងច្រើនជាងហ្នឹងក៏ចំណែនដែរអញ្ចឹងទម្លាប់អប់រំចិត្តជារឿយរឿយទៅថាបើអាចំណែននឹងមកយើងលុបវាដោយសេចក្តីត្រេកអរវិញត្រឡប់ដឹងថាចំណែនហ្នឹងមិនល្អដឹងថាចំណែនហ្នឹងខុសដឹងថាចំណែនហ្នឹងដុតកម្ដៅខ្លួនឯងដឹងថាចំណែនហ្នឹងនាំជាហេតុនាំមកឆ្លោះដូរពីអាចំណែនហ្នឹងទៅជាការរីករាយដល់ត្រេកអរអបអរសាទរលើកទឹកចិត្តបើឃើញគេបានខ្ពង់ខ្ពស់បើឃើញគេរៀនពូកែបើឃើញគេបានប្រឡងជាប់បើឃើញគេរកស៊ីមានបានចំណេញយើងអត់ចំណែនយើងសប្បាយយើងរៀនសូត្រពីគេវិញអានឹងយើងចម្រុងចម្រើនទាំងអស់គ្នាហើយយើងក៏បានសុខគេក៏បានសុខដែរហើយអត់សូវមានរឿងទេអរគុណច្រើន។